โอเคจังจำยมติดเตียนยมเรียบจำจูนนะจ้าจ้าจ้ายี่ต้กรอบมกนในขนมสต็อกต่างอ่ะบองจ้าโยไทม์เด็ดแมนบองจ้าออกก้นออกก้นเฉินนะบองนะจ้าจังเลยเหยียบจำจูนบองจะมีเปลี่ยนแกชาดมาจ้าบองไอหวานบานเปย์ละเงียดนั่งนะบองนะออกก้นบองป้าหึโหมันป้าเคยคนไอ้ละวลធ្វើការហ្នឹងប៉ាឈើហៅវល់ខ្លាំងណាកូនអត់អីទេប៉ាមកល្មមពេលថ្ងៃថ្ងៃអញ្ចឹងគេតែសួររឿងអីវ៉ាន់ផ្ញើមកនៅអញ្ចឹងណាហ្នឹងហើយកូនឯងមើលតារៀងហត់នឿយសម្រាប់ខ្លះទៅគិតកូនឯងរៀនផងតែកូនឯងធ្វើការរស់ស៊ីផងក្រៃលោកូនខ្លាចបញ្ហាសុខភាពណាកូនគិតច្រើនពេកប្រអាចប៉ះពាល់ដល់ខួរក្បាលយើងដែរណាអត់អីទេប៉ាពួកអីដោយសារតែកូនចេះបែងចែកពេលវេលាច្បាស់លាស់ម៉ោងណាត្រូវរៀនម៉ោងណាត្រូវលក់អីវ៉ាន់ម៉ោងណាត្រូវគិតអីវ៉ាន់ចេញចូលហោះមើលទៅសារវាផ្ញើមកទៀតហើយតែឆ្កល់វាមួយខែមួយខែហ្នឹងវារៀនវារៀនស្អីវាក៏អស់លុយច្រើនម៉េចបើមិនចង់ឲ្យវាទៅរៀនមិនចង់ឲ្យអស់លុយច្រើនយកវាមកវិញដាក់នៅវត្តទៅឲ្យវាទៅរៀននៅវត្តទៅប្រហែលមួយខែមួយខែមកចាំទៅវាមក1,000ហ្នឹងវាចាយស្អីខ្លះប្រាថ្នាខ្ពស់ណាលោកអើយបញ្ជូនសិតបងទេសាបាយមឡោះឆ្អិនបាយកដានធូងក្បាលឯងឯងបបាយចាំទៅងាប់នេះមួយខែមួយខែអស់លុយទាំងផ្ញើឲ្យកូនអញហឹមទៅល្អួយពូអាហ្នឹងគេហៅកូនប្រកបដោយកលងធွာកលងធွာក្បាលឯងឯងមក1000ទៀតឯនេះមួយខែ1000ផែ1000អញបញ្ជូនឲ្យទៅនៅស្រែវិញឥឡូវហ្នឹងអាហ្នឹងគេហៅកូនវាមានតំណែងនិយាយតាមត្រង់ហ្នឹងកូនប៉ារំភើបចិត្តមែនណាប៉ាធូតទ្រូងប៉ាធូតឲ្យធូរជើងសបាយចិត្តចាគ្រូសាកក់ក្ដៅដោយសារកូនដូចប៉ាមិនហត់មាត់ប៉ាមិនបាច់បង្ហាញដើម្បីក៏ប្រាប់ប្រើខ្លួនឯងចេះមានគំនិតរោស៊ីផងខ្លួនឯងរៀនផងការងារផ្ទះផងនិយាយទៅប៉ាអស់ចិត្តដែរកូនអើយបាត់ណាអេនិយាយទៅប៉ាខ្ញុំក៏សប្បាយចិត្តដែរបានកាជាកូនប្អូនតែក៏ល្អម៉ាក់ក៏ល្អតាក៏ល្អនិយាយទៅមកក្រុមគ្រួសារយើងគឺថាសិតតអ្នកល្អល្អហ្មងណាហើយដល់ពេលចឹងទៅនឹងគេមកឲ្យសរសើរខ្លួនឯងថាខ្លួនឯងល្អទេគាត់ថាយើងធ្វើតែល្អទៅអាផលល្អនោះវាមកឯងគេមើលឃើញឯងហ្មងចាបាទមើលឃើញខ្លួនឯងរៀងរូងភ្នែកអាការងារចង្ការយប់អីខ្លួនឯងមិនបាច់ឡាយលក់ទេកូនអើយធ្វើការរៀនថ្ងៃហើយយប់ធ្វើការទៀតពិបាកសុខភាពឯណាមួយតើខ្លួនឯងឈឺទៅប៉ាម៉ាក់ពិបាកចិត្តអាលុយកាក់យើងរកយើងផ្សំបានណាកូនចាខ្លួនឯងនៅវ័យរៀនខំរៀនសិនទៅអារកស៊ីរកបានប្រមាណប៉ុណ្ណឹងទៅប៉ាទុកដាក់ហើយប៉ិនប៉ាទៅថាខ្លួនឯងត្រង់ថាខ្លួនឯងល្អជាងប៉ាឆ្ងាយណាបងកាលប៉ានៅក្មេងអាយុសបាសបាកូនឯងហ្នឹងប៉ានៅសុំលុយសុំលុយដៃសុំលុយតាចាយឡើយណាហើយកូនឯងអត់ដែលនឹកឃើញថាសុំលុយប៉ាសោះប៉ាយូចង់អៀនខ្លួនសួរថាពូកាពូនៅទូចពូដែរចាយលុយម៉ែឪអស់ប៉ុណ្ណឹងអត់ដែរចឹងអត់អូអញតែផ្លាញ់លុយម៉ែឪអញណាអត់ហ្នឹងចាហ្នឹងឯងដូចគ្នាហ្នឹងអានេះមកពីយើងថាយើងអ្នកឲ្យកូនទៅរៀនឆ្ងាយរៀនខ្ពង់ខ្ពស់អត់បញ្ចោតយើងតាគេថាទៅសុកក្រៅបានលុយច្រើនណាស់ច្រើនណាស់ច្រើនណាស់ស្អីមកយកលុយតាពីអញរៀនមិនមែនទៅធ្វើការណាវារៀនអីចុះវាមិនចេះអាប់ដេតរៀនផងធ្វើការផងខ្ញុំប៉ិននេះឲ្យគួរតរស៊ីចិញ្ចឹមប្រៃវិញអើយប៉ាមកឲ្យចិញ្ចឹមទៅអូប៉ាខ្ញុំខ្លួនប៉ាអៀនខ្លួនណាខ្ញុំហើយជួយចិញ្ចឹមថ្លៃទឹកភ្លើង200,000រាល់ខែអឺកុំគិតចឹងអីប៉ាយក200,000យកទៅណាបើប៉ារកស៊ីរងឯងចិញ្ចឹមកូនឯងនឹងបីកូនឯងហើយកូនឯងមករកចិញ្ចឹមប៉ាវិញយីពេកអូយខ្ញុំគិតថាចាកូនឯងចិត្តទៅកូនរកបានសំទុកដាក់លុយកាក់ណាចាដាក់ជាកង់ជាអីចឹងទៅហើយមិនបាច់មកផ្ញើប៉ាក៏បានដែរចេះទុកដាក់លុយកាក់ខ្លួនឯងហើយមួយទៀតសម្ភារៈអវ៉ៃវ៉ាន់អីមើលកត់ឲ្យច្បាស់ច្បាស់ហើយលូវាភ្លេចវាភ្លាំងបាត់បងទៅខាត់បងទៅក៏វាអត់ល្អដែរយើងរៀនណាកូនរៀនមកចត់លំអិតពីឥឡូវចឹងដល់ពេលខ្លួនឯងចាស់ចិត្តចាស់កំណត់ការងារជុងកាលអាចរីកកាន់តែធំបើកជាក្រុមហ៊ុនជាសាខាផ្សេងផ្សេងខ្លួនឯងឡើងទៅតកែគេទូមកចុះណាកូនណាចាមិនខ្លួនឯងនៅធ្វើការម្នាក់ឯងរស់ជីម្នាក់ឯងចឹងវាគ្រប់គ្រងតែម្នាក់ឯងទេដល់ពេលថ្ងៃក្រោយខ្លួនឯងមានជាបុគ្គលិកមានក្រុមការងារទៅយើងត្រូវបែងចែកច្រើនទៀត
អញ្ចឹងសំខាន់អាក្តារស្នាមបញ្ជីហ្នឹងចា៎ព្រលេះឥឡូវចេះអញ្ចឹងឥឡូវបើថាបើប្របាក់ណាបញ្ជូនខ្ញុំទៅមួយទៀតចាំខ្ញុំជួយមើលថែវាឲ្យបើចូលឯងបញ្ជូនឲ្យទៅនៅវត្តណ៎ជួយឲ្យទៅចក្រាទៅបាត់បើនិយាយមកយកអាចល្អកថែមអានេះនេះឆ្លើយគេឈ្មោះម៉ាក់រងថ្ងៃអត់មានថាអូយកចិត្តខ្ញុំនេះខ្ញុំដាក់ថ្នាំណាមកភ្លុបងាប់ទាំងពីរនេះនិយាយតែប៉ុណ្ណឹងគប់ទាំងពីរហើយនិយាយតែប៉ុណ្ណឹងយកចិត្តខ្ញុំសោះនេះហើយនិយាយប៉ុណ្ណឹងនៅរស់បាត់ថ្ងៃណាអត់ស៊ីហើយបែកឆ្លើយចុយអាហ្នឹងវាតាមដាក់វាស្រឡាញ់កូនទៀតហ្នឹងហើយចុយម៉ែកោអើអញឈ្ងុយដែរហ្នឹងអាកោទៅទៅទៅខ្ញុំនឹងរៀបទុកឲ្យបែរទៅឯងវាប្រឆោតរយើងស៊ីហ្នឹងលេខខ្ញុំច្បាស់ហ្មងទូរស័ព្ទវាព្រិលហើយរកលេខឃើញហើយបន្តាទិញយូរមើលមិនសូវឃើញលូអឺអអូនអញស្អែកបានបញ្ញាទៅស៊ីម៉ងអាទិញឲ្យឲ្យម៉ាខេស៊ីម៉ែនវ៉ាវអឺខ្វះតាបោកទៅឯងអើអញទិញឲ្យឲ្យអញស្អែកបញ្ញាទៅឯងបាច់ចាំនេះឯងបាច់ចាំទិញឆ្នាំឯងអាហ្នឹងបោកទៅលោងខ្លួនឯងហ្មងអូអាលោងប្រលអូយមិនភ័យទេរឿងជ្រាបទឹករឿងអីអត់ជ្រាបទេអត់ជ្រាបទេតែនឹងបញ្ញាបោកហ្នឹងដែរហ្នឹងនេះមកមកលោកហ្មងអើខ្វះខ្វះអូអាហ្នឹងអាមកកន្លែងនេះទុកសិននៅដោះស្រាយមកដំណាក់កាលមកដំណាក់កាលនិយាយលេងនិយាយមែននិយាយមែនជួយថ្លៃភ្លើង20ម៉ឺនពួកអីខ្ញុំឃើញប្រែងហោតែម្នាក់ឯងអាហើយគ្រូសាយើងមើលវាមិនប្របាក់លាធានាឯណាបានបើខ្លួនឯងគិតថារកលុយបានចង់ជួយប៉ាសន្តានចិត្តកូនដល់ខែអោយមកប៉ាមិនចង់បានទេយកមកធ្វើអីទេអីយកទេមិនយកឲ្យបងថ្លៃភ្លើងប៉ាឯងបងសាលាអូនផងត្រូវទិញម្ហូបរាល់ថ្ងៃផងហើយនៅជូនតាមទីងទួចទៀតច្រើនណាចំណាយច្រើនណាមួយខែអត់មែនតិចដល់ខ្លួនឯងចេះគិតចឹងពេកប៉ាចង់ភ័យវិញនេះមិនបានភ័យភ័យខ្លាចខ្លួនឯងចេះគិតច្រើនទៅខ្លួនឯងមានគេឃើញមានគេស្រឡាញ់គេចង់បានហ្នឹងគេយកខ្លួនឯងទៅនៅខាងគេហើយប៉ានឹកកូនណាកូនអើយនេះអត់ទេខ្ញុំនៅនេះហើយនៅនេះខ្ញុំទៅទេនៅនេះក៏ត្រូវតែចាញ់ទឹកភ្លើងទៀតហើយចឹងណាមែនហ្នឹងនៅហ្នឹងហើយចឹងជួយទឹកភ្លើងហ្នឹងបាច់ទៅណាចឹងហើយទឹកភ្លើងចាស់យើងថាកូនមានយកទៅណាចាខ្លួនឯងពេញចិត្តធ្វើចាំធ្វើមិនមែនថាប៉ាបខំឲ្យខ្លួនឯងជួយចាញ់ឲ្យកូនរកបានឲ្យកូនជួយអត់ទេបើកូនប៉ារងថ្ងៃហ្នឹងក៏ដើម្បីតែកូនណាកូនឯងពេញចិត្តចង់ធ្វើអីសម្រាប់ចិត្តថាល្អកូនឯងធ្វើចុះចឹងណាកូនចឹងណាប៉ាមើលម៉ោងម៉ានណាកូនតាបាយទឹកអីសិនបើតាឲ្យម៉ាក់កូនឯងនៅចាំចាចាទៅបាយសិនទៅជីសិនណាសួរមីកូនផ្ទះហ្នឹងណាវាស្លៀបលេសាច់ស្អុះខ្ចីប្រហាញវាឃើញវាចង់តែនៅមួយគេណាហ្នឹងថ្ងៃតែវាក្រែងចឹងយើងស្រឡាញ់អាកូនគ្រូសាទី2ហ្នឹងហើយវាខ្លាចយើងនឹងបើយើងងាប់ទៅង៉ែវាទៅបរោយអាផ្ទះហ្នឹងលើវាទៅបរោយអានេះគំនិតអាក្រក់បញ្ជូនវាទៅស្រុកទៅហើយឯបញ្ជូនវាទៅស្រុកទៅហើយចែចាំមើលវាសិនអានេះពេលឡានចាញ់មកប្រាប់អញផងបានហើយអើតែរកអីអើញ៉ៅស៊ីម៉ង់ទៅអានប់ណាឯខ្លាចវាទិញស៊ីម៉ង់នោះខុសគេស៊ីមិនអញរើសអូសាទឹកសិនខ្លាចឲ្យឯងនិយាយទៅស្អកកអីកូនមកបងសាបាយស្អិនមកស្លអីគេណាស្លកកោហើយឆាស្ពៃតែបងអាចជិតចិត្តអើចាំបាច់ស៊ូអើអូយស្អីនេះបងអាយលោកខនហាត់ក៏ដឹងក្លិនឈ្មោះបីភូមិមិនចាញ់មកសុបាយចិត្តពីអ្នកកូនមានរឿងអីមើលប្រាក់ម៉ាក់ដល់សឹកចាំលើកមកហូបយើងមានយើងមានប្រាក់ខែចាយហើយឥឡូវអូនគេជួយចាញ់ថ្លៃភ្លើង20ម៉ឺនហ្នឹងចាំខែហើយអើចាកុំប្រាប់អញចាក់ដៅលួចលួយគេអើយតាហាកូនហើយចាំដៅខ្លួនគេមិនដៅហូស៊ីរាល់ថ្ងៃហ្នឹងយកលុយមកសំទុក
ปเมียนกาเมียนไอ้เต้เมียนลอยตะครั้งครูนะฮะไอ้เคยกอญุ่มรังไอ้คืนยิงหลังสอกกอกัดหลังไอ้ยะคลีอะไรไอ้ก้อนนั่งคลายกับลูกยายคลีอะยังไงนะเกตาลีลาช่วยดูหมาห้องให้ยิ้มเพียบตาหุ่ยหัวคายไอ้ยิ้มชุนลอยตะดับหมื่นต้องเข้ากาแฟกับเตี้ยวไปลำล้างตาช่างติงไอ้บานตามจัดก้นนั่นก้นไอ้บานเลยพนักงานก้นเลยก้นไอ้นี่เฮ้ยโอ้ยอะไรอะไรยิ้มหอบเฮ้ยยังยังเลยตาคิดทางก้นไอ้เราเลยมาบนหน้ามันล้อไอ้มาจนก้อนนั่งโอ้ยตาไอ้มุกตะโมฉอนสุดไอ้ลูกกะพองลูกตะเลียงไตพองลูกถึงโคสเมติกพองโอ้ยฉอนเฮ้ยบ้องเอาแม่ไอ้เออก้นขึ้นมัดเพียไปจังเอากดช่วยเติมไอ้เต้ยังไงสมบัติดาวไอ้ลืมหกก็ลืมหกควักขาดลุยกะกงดาวมันบ้าไอ้ยิงควักขาดลุยกะกงดาวมันมาแค่ดอกมือทีคนไหนก่อนคนไหนไม่ดอกปีหายใจอ๋อนึกสกุลยุกยุกกูนกูนไปแล้วถ้ามันเลิกชมเต้พวกเลยกูนชมเต้เลยกูนไอ้กูเจ๊ตั้งมือปราบกูนเลยน้อยอันเหมือนเลยเอาไอ้เต้ไรโลธาเอาไอ้เอามาดองปั่นนะปั่นนะก่อนไอ้ชุนปั่นนะปั่นนะท่านนะประจำใครแม่นไอ้เจ้าแม่นยัยแม่นไอ้นี่ก็แหละขณะครูซานั่งหาตะลุมตะลีไอ้เมียนก็ชุนปุกเต้อัดเมียนก็ตามตะนาเต้ให้ปุกเมียนจันไตรชราอันปุกอัดเมียนปุกฤทธามคลาเต้ไอ้ช่วยไอ้เจ้โดยหลายตึกหลายพลึงรองไงจังไงไอ้จังไงได้ลูกได้ยมลูกไม่เบอร์ยังปลาพลึงแต่ยังอ่ะแต่จังตุกอันโดยพลึงไงตึกเต้าไทยไอ้เป็นคนพลังช่วยจังไงตาตาตาไอ้ได้สบายสบายฉันนั่นเนี่ยหกชั่วชั่งงั้นชนะได้โอนช่วยไอ้หล่อเก้าอ่ะสาไอ้แต่ชมยัยไอ้แต่ตามตังนะมินนะยังจังนะไม่โอ้ยบักการเพียบสนานาเต้สนานาเต้เมื่อนกตั้งไปตู้จ้ะนั่นท่ายังเถื่อคนดับปุ่มได้ดับเป็กคนเมาก็จะเถื่อคนดับยังเวงนะปนังตาเมียนเถื่อจะจะนั่นยังนะอันดังอ่ะเราของโก้ร้อนเนาะมาฉันละมุนอันช่วยเลือกอ่ะมาบ่าวก็เอาช่วยเลือกไอ้เลือกรู้จะอันเลือกตายไอ้ตายที่มองได้ไงอีอาจารย์สมาอันติงสิมองอยู่บ่บ่ซี่อ่ะแม่ให้ไอ้ออเต้ฮาวล้านไว้ก็มันเต้ฮาวล้านนะสกิดเวทนีนี่เต้เอ้ยเต้ล้านกิจามจอบยอมมอยอีอาจารย์จำยอมยอมมอยไอ้สมาอันยังแม่นมอยแม่นเต้กิจามยอมมอยนู่เบื่อทามาดักเอาเกมมาดักดอนนั่งต่อเกิดเลยไทม์ไทม์มาม่าวเกมอ่ะก็ไทม์คนหนึ่งมวยเตียนหนึ่งก็ไม่คนปีอันนั้นคนมวยมากบ้าคนปีแต่ไรมวยเตียนแต่ไรเจ้าหน้าที่มีลุยจังแต่แล้วไม่หุ่นเติมหม้อจ้ะว่าจำการที่ได้ลานตัวเจ้าเราไว้นั่งตัวปัญญาปะไอ้รุ่นเลื่อนอย่างอันดาวไหมเนี่ยปัญญาไปตายปัญญาปองเอามาเอาช้อนเอาท้าเวืออัดตีปัญญาไงนั่งปัญญาเบ็ดผมหยับไปผมหยับไม่เคยมันเก่าสั้นมั้งฮี่คลายลานเจนเจ้าหยุมท่าอดกุยดิหอบไปจะสั้นนะหอบไปจะสั้นเจ้าโอ้ยจะไรจะหอบใจเบียบอดผมหยับหอบบ้านนะพนักลานเบียเท่าเจ้าล่ะดักมาจานสั้นน้องมีดูรอดองหยุมได้เนี่ยนี่ลำล้างดังมีรอดองหยุมได้นั่งไงลำล้างเบามนหยุมเดียบนั่งไงหมอบุบนึกจ้าไปให้วัวไปพนักนั่งหาวลานก็มาเยอะสิมังนับเตี้ยนี่อดมอก็เอาโยจะเอาดอลเบนฝาล้านน่ะปัญญาหาเจ้าช่วยโอ้ฮะโอ้หลังทะเลยังตอนล้านปันปันขอบปูดปัญญาตอนล้านเนี่ยนี่เรียงสงัดติ๊กเลยสงัดอัดเมียนปัญญาหาอัดเมียนเอจังเต้เท่าวิอัดเมียนจมลู่อัดเมียนกาทนังทนะอัดเมียนกาคังสบากเนี่ยมาไงบุษนรรอไงสรุสรุลจังกรมเวียนปัญหาปูมินชมกรมจะรอเรื่องเกสรุลบ้านะรู้นักดูชาลากาบอสบอกมาประสบสบสบอันสมานหายนั่งงวบบัดไอ้ตาเหมือนนั่งอันลื้อลานเปตามนั่งแววแววแววไอ้สมานดักหายโยเตอร์ตาอย่ามันลื้ออันตารอดอลอใส่ดอลธรรมศาสตร์ทำไมดอลเนี่ยมีห้ออันรอไอ้นะอัน
មិនមែនការងារកពេចកពកឲ្យបានរមរអឯងណាអញមានការងារសំខាន់ការងារធំការងារគេហៅថាការងារអាប់ដេតថ្មីមិញខ្ញុំខំចេញមកខ្ញុំថាស្រស់ស្រាយណាស្ងាត់ល្អស្រស់ស្រាយក្បាយអញដេកគិតណាខួរអញឲ្យមើលឡើងអាលុងខួរអញអាលុងអាលុងជាខួរប្រកងអង្ហើយទៀតណាដេកគិតថាអញត្រូវធ្វើស្អីប្រឹកនឹងអញចឹងបានអញចេះតែឆ្ងល់ថាហេតុអីបានផ្ទះល្វែងដូចគ្នាដូចគ្នាដូចគ្នាប៉ុន្តែផ្ទះអញមានអារម្មណ៍ថាចង្អៀតមានអារម្មណ៍ថាទូចណែនហប់ខ្លាំងជាងគេម៉េចអញឆ្ងល់ជាតិជាតិនឹងអាសនៈអាផ្លូវក្នុងនោះវាច្រើនពេកអញដឹងថាគេនឹងអីអត់នេះអាផ្លូវចង្អៀតនឹងអាពីទឹកនេះថៃអានោះព្រំដីគេឯងវិភាគមើលព្រំដីក្បាលឯងអីហើយវិភាគមើលអាពីទឹកហ្នឹងមិនដឹងជារបស់អាណាយប្រកាសទេណាហើយឃើញអត់មកកណាត់របស់យើងមកកណាត់របស់គេហើយមើលដឹងអត់ថាខាងណារបស់យើងខាងណារបស់គេមកក្រហមទុំហ្នឹងអូមិញប៉ប៉ុណ្ណឹងបើថានេះកុំដឹងយកមកធ្វើអីកើតអីមិញប្រវាយនឹងចូលចិត្តច្បាស់លាស់អញចូលចិត្តຫມត់ចត់បើថារបស់អញឲ្យច្បាស់តែរបស់អញបើថារបស់គេឲ្យច្បាស់របស់គេណែចាត់ការអញទៅម៉េចលាបពណ៌ទៅលាបពណ៌អាក្រក់មើលណាមិញព្រំដីគេចឹងគេស្អាតចឹងទៅលាបពណ៌អាម៉េចអញឆ្ងាយខួរនេះខួរនេះខួរអត់មានអាប់ដេតអីទៅបោះឲ្យថ្មីហ៎អត់គួរខ្ញុំគិតអីថ្មីថ្មីស្អាតឲ្យលៀបឲ្យលៀបបំផ្លែកតែផ្លែកដឹងថាអូចំណាំរបស់យើងប្រហើយខ្ញុំខ្ញុំងពេលទីមិននឹងល្អតែមកខ្ញុំសម្រាប់ចិត្តពីខ្ញុំងយកទៅបោកអានេះប្រភេទបោកណាអញ្ចឹងបោកអូបោកយើងឲ្យលោកមកបាញ់លៀបឆ្នាំក៏បានដែរអូយើងទៅចោលខ្ញុំយកយត់ផ្អែកទេអញ្ចឹងបោកបោកក៏លោកប្រាប់ដែរមកអូប្រញាប់ឡានប្រញាប់ឡានហើយមើលធ្វើម៉េចមកស្មើមកអាស្មើស្មើអីស្មើហើយនេះកុំឲ្យមើលស្មើហើយមុនមើលស្មើក្បាលឯងអីឲ្យចូលមកបន្តិចមកនេះឲ្យចូលមកត្រឹមនេះមកអាចូលនោះអានោះរបស់គេកលែកមកផ្លិតគេមិនដឹងទេនេះចូលថតវាអាហ្នឹងវាល្អត្រង់ថាបោកឲ្យមិនបាច់លាបឆ្នាំក៏បានទេល្អទេណាខ្ញុំដល់ទាំងផ្ទះកូន2 3ខ្ញុំប្រើមកគាត់ថាអាឡៃស៊ីអាឡៃចុកអីទេឆ្ងាយហ្នឹងចិត្តអស់ហើយណាបានទៅចោលអាណាក្ដៅមីមកនេះមិនហូបមួយថ្ងៃអត់មានហៅណាផងណាក្ដៅមីមកជួយខ្ញុំមិនហៅកុំឯងចូលលោកឯងថាអញមិនចូលទេអញបញ្ញាប់ណាបញ្ញាប់អ៊ំមិនខុសដាក់មីដាក់មីមកចឹងបានណាអញហលណាស់ចឹងអញមកក្ដៅទឹកក្ដៅទៅអូឲ្យមីអញស្រីអត់ប្រាប់អញឲ្យមីស្រីណាទៀតបាទទៅអ៊ំហើយយកអត់ចិត្តណាឆ្ងាយនេះមើលបងជួយទីមើលបងអើយចុះស្មានដល់អ៊ំឯងប្រញាប់មិនរោយកាត់មាននេះមកហើយតាឡានយើងចុះណាទួលខុសត្រូវឯងហើយទៅជួយមើលដាក់អូធ្លាក់អាមុខទៀតឡើយអីអត់អីទៅបានហើយទៅជឿយីអ៊ំអាចបើទឹះហ្នឹងអញ្ញាយដល់ឆ្ងាយនេះព្រាមនេះប្រញាប់មកទឹះគ្នាទៀតឆ្ងល់អូយឲ្យគ្នាជួយអ៊ំខ្លៃមីនេះណាចេញចូលទៅមកទៅមិនឲ្យខ្ញុំផាត់បងមកអឺដល់ថ្នាក់ដល់ថ្នាក់ពេលរឿងថាខ្លួនឯងអត់ដឹងហូបមីផងអញបងអីទៀតប្រញាប់ណាស់ហាត់អីអូដែរគួរគាត់មិញអូចំណាញ់មិនដឹងពីអត្ថប្រយោជន៍នឹងសំងខេសមិនញ៉េះឃើញផ្លែកឯងផ្លែកភ្នែកឯងទៅហ្នឹងនៅមកមកឯងទៅវាផ្ទះបើអញដាក់អញតែចឹងមកអញទៅហត់អាអូមកវិញអូទៀតហីចុះគេទៅគេនេះទៅក្មេងដូចមិនទេតាហ្នឹងព្រមតាមគេហ្នឹងតាលេងអាហ្នឹងផ្ដាំមែនតាលៀបព្រំដីលៀបចំណាំព្រំដីគាត់តាតែឯងចិត្តមើលវាមកលៀនមកណាច្រើនម្ល៉េះហ្នឹងអាយកមើលតែឯងចឹងតែឯងចេះមើលខ្លាចថាលៀនតែឯងទិញឆ្នាំក្រហមមកឲ្យតែឯងលៀបជ្រែប្រដនេះមកធំធំប៉ុណ្ណឹងមកអាជ្រែខ្ញុំចូលដៃអញតែអាចលៀបដៃយើងតាមានលៀបដៃគេតែគេប៉ុន្តែនេះព្រំនេះគេបែងចែកមកប៉ុណ្ណឹងពីទឹកហើយតែមិនបានសំខាន់យើងនារាលៀបបានមុននឹងតែលើកទីទួយហើយនេះចូលវាទីចែកហ្នឹងព្រំដៃហ្នឹងมันពីទឹកត្រូវហ៎បងអូតាមប៉ាត់ឆ្នាំហ្នឹងមិញយើងលៀបស្មើទេប៉ុន្តែដល់ពេលយើងលៀបទៅវារីកឆ្នាំវាទៅបន្តិចតែវាប្រកាន់អីអមឯងប្រកាន់អីអាវារីកចូលបន្តិចហ្នឹងបងយកទៅតាមបងយើងរីកឆ្នាំហ្នឹងមិញឲ្យលៀបពលឹះហ្នឹងវីហើយយកធូបកាធូបកានេះមិនក៏លោកមនុស្សនេះវិញចុះគាត់ណាដាក់បាត់ហ្នឹងមិនតិចជាប់ព្រំខ្ញុំតើជាប់គ្នាជាប់ព្រំតាមឯងខ្លួនហើយនៅផ្ទះមើលដល់ខ្លួនហាដេកហើយនៅផ្ទះឯងមិនមើលដល់មើលគេធ្វើបំពេញមកលើផ្ទះយើងអូតាដូចគឺខំតែក៏ប៉ុណ្្នឹងធ្វើខំហ៎ពីខំឯងបែរបំពេញមកតាទាំងលៀបឆ្នាំទាំងធោអាគេអើយពួកឯងទៅស្រែកអីទៀតបើឆ្លោះហើយនឹងស្អែកឆ្លោះតដៅទៀតហ្នឹងថ្ងៃណាដែរឡើងពួកអើយកូនដឹងអញខ្ញុំតាមមនុស្សផ្ទះឯងអញឆ្ងល់ប៉ុណ្្នឹងអញហត់ទៀតអីពួកឯងគិតមើលហ
ដាក់អញ្ចឹងដឹងតែគ្រូសាយើងគ្រូសាគាត់ហ្នឹងហើយអ្នកផ្សេងគេមកមើលគេថានេះរបស់យើងយើងខ្លាញ់ធំជាងខ្លាញ់បរិស្ថានយើងចេះទិញធំកម្មដាក់មកដាំមែនតើបងគាត់និយាយត្រូវតើអញ្ចឹងអ្នកផ្សេងគេមើលមកឃើញគ្រូកាសទីអញគេមើលមកគេថារបស់យើងព្រោះនៅផ្ទះយើងអើមែនមែនចុះតែអញគួយនឹងចាំប្រាប់គេអាជីវកម្មប្រាប់សុខភាពតែអញណាជឿគួរណាចៅណាបាទបាទអើទៅផ្ទះគុនអាក្រានដូចខ្ជិលទៅពីមុខមានថាដូចគេទិញទុកដាក់ដើរទៅពីមុខហែងមើលមកមើលគួរណាប្រៅបាទណាហែងមើលមើលហែងចូលមើលមើលដូចបងណាណាឡាអាយធ្វើរត់មកត្រែមកអាយធ្វើស៊ូអីរត់រត់រត់ហែងរត់បន្តិចមែនរត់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 បានឯងធ្វើហ្នឹងឯងរត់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 មើលរត់មើលអេអូនធ្វើការតែណាគេបោះគេអាយរត់ពីនោះមកវិញឡាយរត់ពីនោះមកវិញឡាយរត់ពីនោះមកវិញរត់ខារវិញអានេះមែនហើយណាណាអូននេះបោះធប់កាតែម្នាក់គេធប់ណាគេបោះផ្ទះបោះលេខ1ធប់ឈប់កំអាខ្ញុំសិនក៏លោកវាមើលអានឹងវាកាន់ជើងគេហើយមែនអត់ប្រយោជន៍ដល់តែសម្បត្តិជួនកាលវាមើលវាសលៀងព្រះអាយប៉និតអាយុតិចទៅចាតាចាទៅផ្សារធប់កាតែម្នាក់គេតែគេអញគេមានថាអីវាចូលទៅខាងនោះទាំងអស់ណាលើកដៃមកខាងលើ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 ទុកនោះឲ្យទុកនោះឲ្យអរេគេលើកគេថាបោះលឿនឡើងលើកចុះវិញចាំតើលើកលើកចុះវិញអើដាក់ជ្រុលមកដល់បោះអញហ្មងអូយកុំអីខាតយើងមិនស្ទើជឿហ៎លើកមកមើលមកពីខាងនោះបោះគេទាំងស្រុងមែនណាដាក់ទៀតដាក់អស់មកអើរត់ទៅម្សាទៀតហើយទៅរត់ម្សាទៀតរត់រត់មើលអញសួរឲ្យម្ដងទៀតដៃថាបោះគេទេក្បែរបែរជើងលឿនរត់ពីណារត់ពីណាតោះរត់ទៅអូនតាណាតាណាទៅមុខសុខសប្បាយអត់បាទសុខតាសុខសប្បាយនៅហើយអីអាយុប៉ុន្មានហើយខ្ញុំអាយុ20ជាងកាតែណាគេកាតែស្ពូអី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 មកតែដីដីអាចអីខាតថោកកោច្រើនកាតែយើងតែដីគេដីដីគេតោះរត់អេពូថោតែស្ពូស្អាតណាស់កាមិនអត់ទួមិនអត់ទួក៏គេទៅតាមកាតែយើងបាទតាមមកយើងហ្មងបាទតាយកថោកកាច់ទុកទុកទុកអាឡូបងចាជំរាបសួរបងចាមានអីបងស្អាតតាអូយណងៃណងៃអរគុណច្រើនបងនិយាយទៅគឺថាបាញ់ໃຫយល្អខ្លាំងហ្មងបាញ់អត់តន់សាកបាទអត់តន់ដឹងអូយសិតអោយគេសាកទៀតអូយគេពីថាអូយឡើងក្អូបឆ្ងុយហ្មងណាបងអស់សាច់ចៃលោកស្អីម៉ាក់ម៉ាក់ហ្នឹងចាជាងច្បាច់ឲ្យខ្លាំងតិចហ្នឹងហើយបានបានវិបានបានវាលៀងចេញមកល្អចាច្បាច់ឲ្យលៀនចេញមកល្អទៀតចាអឺអូអូខេបងណ៎ថ្ងៃបងអញ្ចឹងចាំជួបគ្នាណាបងណាចាអូយអស់សាច់ហើយនាងអូយមិនໃຫយពីរឿងហ្នឹងវិញគឺមិនអីទេបងចាគេធូរលងណាបដ ாய் កូនឲ្យតែដេកជាមួយអានេះដេកជាមួយអានោះទៅរកអាមួយនេះរកអាមួយនោះក៏ទៅម៉ែឲ្យគេចិត្តបានដល់ហើយមិនដូចឯងលោកអើយតួការក្បាលដល់កាទេមិនបាននៅមួយប្តីហើយចាបងអាទឹកលាងដៃនេះមិនយោយតាមក្រោយអីយ៉ាយឲ្យណាគេហ្នឹងនិយាយអីវាមានតែញោមវាតេរោភញើរោម៉ួយហ្នឹងហីនិយាយមានខ្លួនមិនហ្នឹងនិយាយឲ្យឯងមើលសិនថាខ្ញុំនិយាយពីស្អីគេនិយាយពីស្អីគេនិយាយទៅខ្ញុំហ្នឹងមិនខ្លាចថាណាតែមានខ្លួនតែតាក់តងប្រុសតាខ្ញុំមិនមានខ្លួនទេខ្ញុំមិនមានខ្លួនទេខ្លួនហេក៏បើថាមិនទេហ្នឹងមានតែញោមហ្នឹងហើយខ្ញុំរងថ្ងៃមិនចង់និយាយឯងគុំតែម៉ែឲ្យខ្ញុំមិនឲ្យស្ដីរោឯងឯងមិនមែនឃើញគេមិនងាត់មិនមាត់គេស្លូតទេណាហើយថាចង់ការចង់ធ្វើអីអញខ្ញុំចង់ធ្វើអីឯងក៏បានណាចង់ធ្វើស្អីអញម៉េចអញនិយាយតែអាណាដែលគេអីឯងខ្លួនតែនិយាយអត់ដឹងអីចឹងនិយាយតែអាណាទៅដល់ខ្លួនទៀតនេះនិយាយអត់ដឹងអីផងឃើញខ្លួនឯងអូយលោកឯងអស់សាច់ឯងទាំងកង់ទាំងកង់ណែមកថាឲ្យខ្ញុំឯងបែរខ្ញុំមិនជួយអាចបលែងពីក្បាលចេះបដៅកូនផងថាឲ្យខ្ញុំចាំមើលកូនគាត់កើតមកចាំមើលស៊ីសាច់ហត់ឈាមស្អីបងឯងខ្មោចចូលទៀតហើយបងឯងអាណាដែលគេនិយាយលោកឯងអាណាមានខ្លួនតើតើកុំឈ្លោះអត់មានដៃគាត់ថាកុំមកគាត់គាត់ឯងនិយាយលុយបើបើចឹងហើយគាត់ឯងទៅកុំមាត់អីមានអីគាត់ចង់ព្រួតគ្នាហើយមិនមានអត់មានបានព្រួតទេបងឯងទម្លុះគ្នាបងអើយគេមួយឯងមក
ចេញមកដល់2 3 4 5ឲ្យយុទ្ធតែខ្ញុំឲ្យតែខ្ញុំខ្ញុំចេញមកតែខ្ញុំឲ្យខ្ញុំចេញទៅណាខ្លួនណាមីកូនណាហេមីខ្លួនណាចាំតែឯងសើមួយឥឡូវសួរខ្លួនឯងថាបានតែឆ្លោះមួយមនុស្សចាស់ចឹងកូនខ្ញុំអត់មានឆ្លោះអីមួយគាត់ទេតែឯងមានម៉ាយបដៅចឹងហីនេះគេតែមកសួរទឹកលាងដៃនេះគេថាអូនមិនច្បាច់ប្របាក់ច្បាច់ណាខ្ញុំថាបងហីបងច្បាច់វាតិចមកបានបានវាឆាប់ចេញលាងអាណាដាំទឹកលាងដៃមិនលាងដៃមកឃើញច្បាច់ឲ្យលាងច្បាច់ឲ្យលាងបងខ្ញុំស្គាល់ចរិតកូនច្បាស់ណាបងខ្ញុំយល់ខ្ញុំចាំកូនខ្ញុំដឹងកូនខ្ញុំហើយគ្នាធ្វើកាក់គ្នារើសស៊ីគេតាក់តងមួយភ្នៀវមួយម៉ៅរបស់គាត់នេះហើយភាសាគាត់និយាយគាត់មិនត្រូវការទុនខ្លួនជាមួយភ្នៀវខ្ញុំថាចាបងចាបងឡើងថាចាបងចាអូនជារឿងធម្មតាតែគ្នារើសស៊ីគ្នាត្រូវការពាក្យផ្អែមល្ហែមដើម្បីលងលងភ្នៀវឲ្យភ្នៀវគេចូលចិត្តភ្នៀវគេទិញហើយនេះសិទ្ធិរបស់កូនខ្ញុំតែបងឯងមិនបានអាយចាំមិននិយាយទឹកលាងដៃពីតបងបើឃើញចាបងហើយចុះខ្ញុំទៅជំរាបបងឯងសុបឲ្យសុបយ៉ាងមែនបងអីធម្មតាតែលើមិនឆាចាំចាំកូនខ្ញុំស្គាល់កូនច្បាស់ណាបងកូនខ្ញុំប្រពន្ធណាអត់ដែរមានកំណត់ឯណាតែតាក់តងកោបកាយរស់ស៊ីទេកូនខ្ញុំខ្ញុំស្គាល់គេអាស្លៀកខ្លីៗគេដឹកមកសិនថាខ្ញុំមិនមកទីឯងឆ្លាប់អញ្ចឹងមិនមែនបានទីឯងដឹងច្បាស់មែនអូនអូនកាក្បាលដល់ប្រទេសអូនអង្គុយមិនដូចពីនាងឯងតំប៉ុណ្ណាខ្ញុំច្រើនពេកខ្ញុំមកប្រាប់មែនណាថាខ្ញុំខ្លួនឯងល្អហើយចេញមកព្រោះគេចង់ស៊ីសាច់អញឯងណាវាចង់សម្លាប់ខ្ញុំទាំងរស់ហ្មងណាវាចង់ធ្វើបាបអូនអីទៅណាស្អីទៀតហ៎វាចង់ធ្វើបាបកូនកណ្ដាលតូចហើយសុំឲ្យតែមនុស្សពស់ធំក៏ឲ្យមិនលើកលែងដែរឆ្កល់ហើយដល់ណាវាថារស់សម្លេងទាំងកូនទាំងម៉ែគាត់ថាគាត់ពស់ធំមិនលើកលែងទេកូនខ្ញុំគ្នានឹងក្មេងគ្នារើស៊ីគ្នាអត់ដឹងអីសោះមកចោលកូនខ្ញុំថាតាក់តងប្រុសអានេះអាក្រក់មែនវ៉យបងប្អូនណាជួយមើលចោះអានេះសុំឲ្យមនុស្សពស់ធំក៏ប្រងវាយដែរលោកឥឡូវសួរចម្លើយថាគាត់ធ្វើឲ្យកូនខ្ញុំមុនគាត់មកនិយាយដើមដាមមែនទេកូននិយាយដើមដាមមកខ្ញុំសិតថាខ្ញុំនឹងតែរមយទាំងបន្លំឲ្យខ្ញុំនឹងស្អីគេអាម៉ុយម៉ុយចំណាម៉ុយម៉ុយអីគេមានលឺឈ្មោះនាងឯងនៅមានលឺឈ្មោះខ្ញុំអីបើមកមើលមកបរិយនឹងគ្រុយមកតែខ្ញុំខ្ញុំវាមានខ្លួនចុះឥឡូវបងឯងអារម្មណ៍បងឯងគិតថាគ្នាពងអត់ធ្វើចឹងហ៎ហើយបងឯងមកនិយាយសាសនាចាប់ម៉ុយហើយនិយាយគ្នាតែ2នាក់បងឯងថាឲ្យពីណាគេចុះនិយាយចាមិនយាយចាឥឡូវឲ្យសុំទោសអញអញនៅគ្រូឲ្យមិនថាមកសុំទោសសុំតោះពីរឿងអីគេប្រពន្ធឯងមកនិយាយទៀតតាមប្រមាថមើងឯងកូនខ្ញុំនឹងខ្ញុំមិនទាន់ស្អីបងឯងផងបងឯងមកជិះមកជិះកូនខ្ញុំទៀតប្រពន្ធឯងចេះម៉ាត់អីគេហើយសួរគាត់គាត់ថាខ្លះថាស្ងៀមស្ងៀមចឹងខ្ញុំថាគេអើយគេខ្ញុំនិយាយថាក្មេងណានេះអាតេមើល Facebook យំមិញវាមានខ្លួនវាហេកក៏មករកខ្ញុំ Facebook សោះគាត់ឲ្យខ្លួនហោឥឡូវកូនឯងគាត់និយាយមិនខ្លះបានគាត់ឯងឈានដល់ការមើលគាត់និយាយធម្មតានិយាយដូចមិញក៏ខ្ញុំអត់ខំដែរតែនេះហ្មងមានឯងកុំចេះតែនិយាយគាត់និយាយវាខ្លាំងណាស់គាត់ថាចេះតែរងឯងឥឡូវណែកុំញញវាអត់ប្តីគាត់ប្រាប់បងឥឡូវឯងក៏បានណាស្ដាប់កូនខ្ញុំសិនថាគាត់និយាយឲ្យខ្លះកូនរៀនបានតិចតិចណែមកប្រដៅឯងមនុស្សមានហេតុផលមិនឯងធ្វើមិនស្ដាប់គ្នាឆ្លោះគ្នាអត់ប្រយ័ត្នអីបែកក្បាលចោលទៀតមិញចុំណាគេថាណែឯងប្រដៅចុកគុកតំពូនេះគ្រូសាមិញឯងឯងតបទៅជួបប្លែកពីក្បាលសាហើយនិយាយមួយតបអត់មកប្រពន្ធឯងមិនពូនឯងស្អាតមានអ្នកភ្លើងក្នុងគេកាន់ណាតែខ្ញុំមិនដឹងទេតែពួកឯងនិយាយស្ដីឲ្យដឹងថាខ្ញុំកំមុំផងអីមិនមកចូលចាញ់ចាញ់ចាញ់អត់មានមកចូលដល់ហ្នឹងបងឯងមកជួយឆ្លើយឆ្លើយមកចុំឲ្យចុះត្រង់ប្រពន្ធមកឯងណែមកដល់សិតនិយាយប្រមាណចាស់ជាងឯងដែរប្រពន្ធឯងដែរណែថាមកតបបងប្អូនអាគ្រាមកចាំបងប្អូនបានបាយទេដើរមកចូលឥឡូវវាយខ្ញុំបីក្អីខ្ញុំកាច់ផុតបីក្អីវាសម្លាប់ខ្ញុំណែពូមិនខុសណែឲ្យមិនដាច់ជំទាលទេឯងឲ្យដាច់ជំទាលមិនខោអីលើកបានវុតអាចអត់ផុតមួយវាអាចអត់ផុតពីរអូយបងប្អូនមេខុំជួយខ្ញុំផងអូយអាចងាយធ្វើរួចអាចងាយធ្វើកើតហ៎អាចងាយធ្វើចឹងទៅកើតណែពួកឯងក៏មកមកប្រាប់អត់ដឹងខ្យល់អីពួកឯងមកចឹងនិយាយនិយាយគាត់ពួកឯងបើឃើញស្ថានភាពមិនអត់ទេហើយយ៉ាងញ៉ាំណាស់ហ្នឹងអត់ដឹងខ្យល់ទេផោះតើផោះតើអញធ្វើតែឲ្យខ្ញុំធ្វើឥឡូវបងឯងឈរនៅកន្លែងណាបើឯងដើរមករកខ្ញុំមិញនេះខ្ញុំទាញកន្លែងចេញអញកំពុងតែលើកដៃទៅចេះហើយវាទាញអីមកវាចេះវាចេះខ្ញុំអញខ្ញុំអោនមួយមួយបាយទៀតផោះផោះទៀតជួយកើវាអូយពួកនេះខ្ញុំអូយនេះនេះអញលបមើលទាំងអស់នេះចូលជឿបាទសួរអើមិនឃើញអត់ឃើញវាយាក្បីបាទអញអត់អើបងអត់ទោះពួកខ្ញុំនៅឈរជុំគ្នាមិនចាំមើលទាំងអស់ចាំមើលឯងជុំគ្នាបកាយធ្វើស្អីទុបីវាឈរចាំមើលក៏សិតតែប៉ពួកវាដែរមែនបាទពួកគេចូលថានេះឲ្យថាថាខោអញយកទ្រូងមិនទាន់បាត់ផងនេះអើខ្ញុំឃើញច្បាស់ណាស់ខាងបងឯងខុសខ្ញុំសាក់សៃហូនៅមានខ្ញុំអ្នកទៀតខ្ញុំខូនច្បាស់ខ្ញុំជាសាក់សៃច្បាស់បងអើបងខ្ញុំក៏ឃើញដែរពួកអ្នកឯងនេះទោះបីឃើញសោះក៏ព្រោះថាខ្មៅដែរពួកអ្នកឯងនឹងពូជខាងហ្នឹងខ្សែខាងហ្នឹងឯងមិនហៅមេឃុំមកមួយទៀតមកទៅអត់ពេញសាច់ឈោលោកមកអត់អាកាអ្នកកំបានលោកមាត់
អញចង់សួរគ្នាគេសិនអញសួរគ្នាគេសិនអាគ្នាយើងទុកបន្លាយសួរគ្នាគេសិនបាទបាទសួរមកសួរមកបាទអូនឯងចង់ផ្ដឹងណាចង់និយាយមានឃើញវាយខ្ញុំ3កៅអីអត់វិញអត់ផងវាដាច់ថាឯងត្រូវហើយពូខាងគេហ្នឹងនៅមានមួយឯងសំឡេងឯងមួយស្មើសំឡេងពួកនោះមកពូតែឯងពួកពស់អញនៅហ្នឹងដែរអត់ទេខ្ញុំនិយាយមើលខ្លួនខ្ញុំវាវាយអញ3កៅអីឬក៏4កៅអីបាញ់កុំសួរខ្ញុំមកពូឯងនិយាយទៅកៅអីវាតែឯងមួយទៅខ្ញុំឃើញផ្លែកអើប្រហែលកៅអី5ឬក៏10អត់ទេពូខ្ញុំអត់មានឃើញមានបណ្ណាគេបាយប្រឯងទេថាមែនមែនខ្ញុំដឹងថាខ្ញុំមកនេះនិយាយគឺដឹងថាពូមកត្រាប់នេះបានខ្ញុំអោសលោកចៅសង្កាត់មកនឹងបានដល់ថ្នាក់សាច់ឯងហើយឃើញមិនខ្លះឡាយត្រង់មើលឃើញឃើញថាពូលោឡាមួយមិញលោឡាគេនឹងអាចគេបាយបីគេឯងក្រាបក្រោមក្រែអត់ឃើញអត់មានទាំងអស់ឯងទេឯងចាញ់ហើយពេលហ្នឹងងាកចាញ់ហើយមើលភ្នែកមើលមកទៅហ្នឹងឯងងាកទៅឡៃកខ្វែនឹងខ្ញុំមើលពីឡៃកខ្វែមកហ្នឹងហ្នឹងអើពេលអាពេលអញគេបាយអញហ្នឹងឯឡៃងាកឆុងខ្វែឆុងអីហ្នឹងអត់ទេក្រាន់មានឆុងខ្វែណាក្រាន់មើលមួយខ្ញុំអង្គុយមើលមកហ្មងឥឡូវពេលហ្នឹងឯងមានស្ងាបអត់អត់ស្ងាត់ទេពេលហ្នឹងគេមើលទាំងអស់គ្នាហ្នឹងគេចាំមើលទាំងអស់គ្នាគេដឹងថាគ្រួសារតែឯងវាចឹងពូពូចៅសង្កាត់គាត់ថាអូយពូខ្ជិលណាស់ពូខ្ជិលទៅដោះស្រ័យខ្ញុំដល់នឹងវល់គាត់ដឹកដៃគាត់មកដោះស្រ័យហើយតែណែណាឥឡូវអាយស្ងាប់អត់បានមើលឃើញឥឡូវសួរអញសួរពូអញថាសាក់សៃវាវាយបងប្រហែលក៏អីវាយមិនវាយខ្ញុំមិនដឹងទេអាយឈ្នះវាម្ដងទេអាក្រុមហ្នឹងវាមិនថយវាខុសវាមិនដាច់ចេះទួកំហុសពួកអាចោមកសៀតពូឥឡូវរឿងកុំអោយយើងវាតវែងឆ្ងាយគាត់ទៅអោយវាសុំទួខ្ញុំមកគឺចប់ហេអីសុំទួរឿងកាត់ឡើងខ្ញុំឃើញលោមករោវាយខ្លួនខ្ញុំមិញហ្នឹងចឹងមិនគ្នាកំពុងអង្គុយឡាយធម្មតាបើតែស្បាយគេដាក់ដៃទៅទេពូបើវាយគេមានរបស់ទៅហីណាវាមានកៅអីអញថាបើអញទុំជាប់មិនអញមកហេទាំងនោះមកមិញម្ដងផងមកទៅណាគេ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 ច្រាក់គាត់ហ្នឹងច្រាក់គាត់ហ្នឹងម៉ាខ្ញុំគឺពូឯងនឹងទៅវត្តទៅអីវត្តគ្មានបានបុណ្យគឺពុតហ្នឹងយ៉ាងហ្នឹងយាយបើបងឯងតនេមកឯងគិតរឿងរោស៊ីទៅថៃបងបងឯងមិនមករឿងគ្រួសារស្អីបងនេះចុះឯងអញថាអញមិនរោស៊ីមែនអាចសួរអញស្រោចទឹកមករោស៊ីមកថ្ងៃរាល់ពេលបងឯងគិតទៅរកចំនួនបងខ្ញុំអត់ដឹងឯងស្អីអញរោស៊ីអញស្រោចទឹកគេម្នាក់ស្មោះប្រាក់ខែមួយខែបងគិតរឿងការងាររោស៊ីគ្នាតាក់តងជាមួយភ្ញៀវឲ្យប្រពន្ធបងឯងមកមើលងីប្រមាថកូនខ្ញុំឲ្យមកបង្កចំនួនផ្អើដល់គេបាយនេះខ្មាស់គេណាឥឡូវចេះរឿងថ្ងៃនេះវាជារឿងអចេតនាណាចឹងយើងកុំឲ្យជួបកែកគ្នាកុំឲ្យមានបញ្ហានៅក្នុងស្រុកក្នុងភូមិតោះបាយជួយនេះទេបងប្អូនមែនបាយជួយអត់មានបាយជួយទេម៉ែឯងអូនតែវាដឹងខុសហើយវាមនុស្សវាដឹងខុសវារត់ហើយវានេះទេគាត់តែចឹងតើមិនតែម្ដងណាតែប្រកែកមួយឆ្នាំគាត់ចូលហើយគាត់ដើរដើរទៅពូមែនណាពូដល់ពេលខ្ញុំឥឡូវចេះវារឿងរ៉ាវសុំជួបសោះណាហើយរឿងសរីសួស្ដីឆ្នាំថ្មីនេះនៅស្អីទៀតបើរឿងរហូតចឹងនេះអេកុំប៉ះពាល់ស្រីសុស្ដីហ្នឹងព្រោះខ្ញុំចង់មកចង់ដោះអាផ្លាហ្នឹងទុកទៅឆ្នាំក្រោយឆ្នាំក្រោយទៀតបាទព្រោះថាប៉ុន្តែបើថាឆ្នាំក្រោយទៀតដូរឆ្នាំលេខផងណាដូរដូរអ៊ំណាដាក់ដែលឆ្នាំក្រោយគេនឹងដាក់ជួយដោះនេះចឹងចាំបានខ្ញុំចង់សួរពូចាំសង្កាត់ឲ្យច្បាស់មើលហើយបើគាត់ឲ្យមកប្រមាណមើលងាយកូនខ្ញុំរាល់ពេលរាល់ថ្ងៃចឹងអានេះឃើញផ្ទាល់ភ្នែកប៉ុណ្ណឹងគាត់ប្រកាសយកត្រូវហើយដល់ពេលគេមានសាស្ត្រស្អីគាត់ធ្វើខុសគាត់ថាគាត់អចេតនាគាត់ចូលក្នុងបានចុះស្អីឡើងគាត់មករយនឹងកូនខ្ញុំទៀតអត់អីអូនអត់អីទេជួយសម្រួលជួយរត់ដោះស្រាយគ្រួសារខ្ញុំឲ្យសំហសំផលខ្ញុំមិនមែននៅចាំរងគ្រោះចឹងរហូតទេពូខ្ញុំពិបាកចំណុចហ្នឹងមកឯកភាពតែកំភៃយើងមានសាក់សៃច្រើនណាស់អញ្ចឹងថ្ងៃស្អែកបងនឹងហៅប្អូនហ្នឹងទៅកន្លែងសង្កាត់ដើម្បីធ្វើកិច្ចសន្យាបាទបាទពូបាទអត់មានឲ្យមកធ្វើប្រមាថមាក់មាយគេចឹងទៀតទេបាទអត់កែចឹងខ្លះបាទខ្ញុំក៏ពួកឯងជួយលើកលែងឲ្យគាត់ហ្នឹងមិនមកចាំមិនមកយប់ហ្នឹងខ្ញុំជួយនិយាយណែនាំគាត់បន្ថែមអូយខ្ញុំមិនមកនិយាយទៅអូនឯងឈរជើងឲ្យនឹងសិនទៅតាំងតែបញ្ចេញផ្ទះម្ដងមកដូចថាដូចមានកម្លាំងណានិយាយបាទឡើយល្អទៅសោនឯងដល់ឯងស្មោះត្រង់ជាប្រជាពលរដ្ឋជាមនុស្សម្នាក់ស្មោះត្រង់មិនកាន់ជើងអីហាងគាត់ដឹងគាត់ខុសថាគាត់ខុសហ្នឹងវាល្អចឹងបងបានល្អនឯងត្រង់ហ្នឹងបាទខ្ញុំរងឯងខ្ញុំនេះដែរហ្នឹងពូខ្ញុំមានសម្ពាធដែរហ្នឹងកាលណាដែលខ្ញុំកាន់ជើងខាងពូមកនេះគាត់ខ្ញុំប្រវិចបង្កត់កវីជារហូតហ្នឹងវាតែសម្ពាធដែរតែឥឡូវស្អែកខ្ញុំចូលរួមដែរខ្ញុំសុំធ្វើសាស្ត្រស័យបាទបាទបាទដឹងលឺដែរណា